ទទួលតេស្តអ្នកជំនាញទី2មេត្រីលោកខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីกระทรวงប៉ដាមៀនបានវិយតម្លៃខ្ពស់ចំពោះនយោបាយប្រតិបត្តិអង្គភាពប៉ដាមៀន Frasieu ដែលបានទទួលចាំទីស្នាក់ការកណ្ដាលប្រកបដោយភាសុខភាពនិងយកចិត្តទុកដាក់ខ្ពស់ចំពោះបុគ្គលិកការលើកឡើងរបស់លោកខៀវកញ្ញារិទ្ធរដ្ឋមន្ត្រីกระทรวงប៉ដាមៀននៅពេលនេះធ្វើឡើងមិនតបពីលោកបានមកបំពេញទស្សនកិច្ចនៅទីស្នាក់ការកណ្ដាលរបស់អង្គភាពប៉ដាមៀន Frasieu នៅព្រឹកថ្ងៃទី24ខែធ្នូឆ្នាំ2020 នេះឱកាសទស្សនកិច្ចនៅទីស្តីការកណ្ដាលថ្មីរបស់អង្គភាពបដាមាន Fresh News នៅព្រឹកថ្ងៃទី24ខែធ្នូឆ្នាំ2020នេះលោកឃាវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងបដាមានបានសម្ដែងនឹងការកោសសាសានឹងវេលំដម្លៃខ្ពស់ចំពោះលោកលឹមជីវវតានាយកប្រតិបត្តិអង្គភាពបដាមាន Fresh News ចំពោះការរៀបចំទីស្តីការកណ្ដាលថ្មីនេះដែលបានកាត់ក្កូយកចិត្តទុកដាក់ខ្ពស់ចំពោះបញ្ហាផលសុខភាពរបស់បុគ្គលិកសហការីគ្រប់គ្នាលោករដ្ឋមន្ត្រីថ្លែងយ៉ាងដូចនេះថាខ្ញុំសូមកោត សាជាចុពការៀបចំទីស្ដិនាកាគੰដារថ្មីរបស់ Fresnieu ជាមួយនឹងការយកចិត្តទុកដាក់ខ្ពស់ដល់បុគ្គលិកដែលបានធ្វើឲ្យបុគ្គលិកຈັດទុកអอฟិសនេះប្រៀបដូចជាផ្ទះទីពីររបស់ខ្លួនប្រកបដោយផាសុកភាពលោករដ្ឋមន្ត្រីបានចាត់ទុកថាការរៀបចំទីស្ដិនាកាគੰដារថ្មីដែលប្រកបដោយការកទឹកគូយកចិត្តទុកដាក់គ្រប់ជ្រុងជ្រោយនេះគឺជាជោគជ័យមួយជំហានទៀតសម្រាប់ប្រតិបត្តិការនៅក្នុងវិស័យបដិមាននយោបាយបច្ចេកវិទ្យាទំនើបនេះមិនតែប៉ុណ្ណោះរដ្ឋមន្ត្រីក្រសួងបដិមានរូបនេះក៏បានជា បញ្ជា២ចំណាប់អារម្មណ៍នៅលើក្រាំងយ៉ាងដូចនេះថាគណៈប្រតិភូក្រសួងព័ត៌មានសំថ្ងៃសាសាហេដ្ឋារចនាសម្ព័ន្ធអង្គភាព Forensic New ដែលប្រកបដោយภาសុគភិបមានលក្ខណៈកក់ក្តៅជាគ្រូសាស្ត្រនិងធានាប្រសិទ្ធភាពការងារសំជូនពលលោកនយោបាយនិងសហការីទទួលបានចេញចំណេះធំធំនៅក្នុងសមរភូមិព័ត៌មាន សម um, ka ្ជាថ so, ka�� ានាព្រឹកថ្ងៃទី24ខែធ្នូឆ្នាំ2020រដ្ឋមន្ត្រីក្រសួងប៉ាដាមីនលោកខៀវកាញ់រិទ្ធអមដំណើរដោយមន្ត្រីជាន់ខ្ពស់មួយចំនួនបានអញ្ជើញបំពេញទស្សនកិច្ចនៅទីស្ដីការកណ្ដាលរបស់អង្គភាពប៉ាដាមីន Fresnu ដែលស្ថិតនៅតាមមដាយផ្លូវលេខ598សង្កាត់ច្រាំងជ្រាំងជ្រះ2ខណ្ឌរស័យកៅរាជធានីភ្នំពេញដំណើរអញ្ជើញទស្សនកិច្ចរបស់លោករដ្ឋមន្ត្រីនៅទីស្ដីការកណ្ដាលអង្គភាពប៉ាដាមីន Fresnu គឺជាការផ្ដល់កិត្តិយសដល់ថំថេងក្នុងនាមជាអ្នកអាណាព្យាបាលលោក ប Epidemic នៅកម្ពុជាវត្តមានរបស់លោករដ្ឋមន្ត្រីក្នុងឋានៈដឹកនាំក្រសួងត្រូវបានស្វាគមន៍យ៉ាងកក់ក្តៅពីលោកលឹមជីវថាស្ថាបនិកនិងជានាយកប្រតិបត្តិអង្គភាព Epidemic Fresnu ក្នុងឋានៈដឹកនាំព្រមទាំងបុគ្គលិកនៅទីស្ដីការកណ្ដាលផងដែរទីស្ដីការកណ្ដាលផ្ដោតខ្លួនជាលើកដំបូងរបស់អង្គភាព Epidemic Fresnu ត្រូវបានសម្ពោធជាផ្លូវការកាលពីថ្ងៃទី12ខែធ្នូឆ្នាំ2020ឯកការិយាល័យថ្មីដែលជាឯកលើកដំបូងក្រោយអង្គភាព Epidemic Fresnu បដិសន្ធិឡើង៧6 បាននេះមានកម្ពុជា៤ជាន់ចែកចេញជាបន្ទប់សម្រាប់ផលិតព័ត៌មានវីដេអូបន្ទប់ថតកម្មវិធីសិល្បៈកន្លែងផលិតព័ត៌មានបន្ទប់ផ្ទុកតណ្ណ័យបន្ទប់ប្រជុំកន្លែងអានសៀវភៅកន្លែងហាត់ប្រាណកន្លែងពិសាកាហ្វេអាហារដ្ឋាននិងមានកន្លែងសម្រាប់រៀបចំពិធីជប់លៀងផងដែរផ្ដាំចេងពីការយកចិត្តទុកដាក់ខ្ពស់ចំពោះសុខភាពនិងអារម្មណ៍របស់បុគ្គលិកនោះលោកលឹមជីវៈឋាននិងលោកឃឹមម៉េងជាសហស្ថាបនិកបានផ្ ጨ ័ចផ្ចង់ជាខ្លាំងទៅលើការរចនាអាគារទាំងផ្ទៃខាងក្នុងនិងខាងក្រៅឲ្យ មានសភណ្ឌភាពនឹងការតេទៀងប្រវិនអគីត្រូវបានរៀបចំដោយរំលឹកដោយរុក្ខជាតិមួយចំនួនហើយក៏មានកន្លែងសម្រាប់បុគ្គលិកលំហែអារម្មណ៍ថោងដែរដើម្បីកាត់បន្ថយភាពតានតឹងជាមួយការងារក្នុងឱកាសនេះលោកលឹមជីវថាបានបង្ហាញនៅក្នុងក្តីរំភើបរីករាយនិងគោរពអរគុណលោករដ្ឋមន្ត្រីក្នុងនាមជាអ្នកអាណាព្យាបាលលើវិស័យបរិមានដែលបានអញ្ជើញមកពេញទស្សនកិច្ចនិងតែងតែប្រដើរដំบูรមាននិងណែនាំការលំអតម្កើងទិសសម្រាប់អង្គភាពឲ្យឆ្អររងមាំនៅលើសមរភូមិសតេ Um.